អញ្ចឹងថ្ងៃហ្នឹងយើងមកដាក់កាទៀវទឹកខ្មៅនឹងផឹកមួយមើលណែយើងមានបន្លែរបស់យើងយើងដាក់បន្លែចូលហើយមានជីមានក្រូចអីចឹងមកច្បាច់វាមកសប់ចឹងមកដាក់ឲ្យជូរបានឆ្ងាញ់ព្រោះព្រលឹមឡើងបើយើងអត់ដាក់អញ្ចឹងទេវាអត់ឆ្ងាញ់ចឹងណាហើយយើងដាក់បន្លែរបស់គេមកមានសណ្តែកប្រុសមានម្រះមានជីហ្នឹងហើយតោះមកយើងថែមគ្រឿងមានទឹកម្ទេសមានម្ទេសយើងដាក់ស្ករសច្បល់វាមកសប់មកបាទមើលទៅគឺថាតំណងតែម្ដងហើយកោកោវាអញ្ចឹងឲ្យចូលគ្រឿងសិនដល់លាយគ្រឿងចូលគ្នាសិនចាំយើងញ៉ាំនិយាយទៅ voice over បដាកំពុងអាហេវបដាលេបទឹកមាត់បដាញ៉ាំហើយណាអញ្ចឹងយើងដាក់មកញ៉ាំ1 2 3 1 2 3អញ្ចឹងមកអើយចង់និយាយថាជាតិហ្មងបើមិនជឿសាកាទៀវទឹកខ្មៅកាទៀវហ្នឹងនៅកន្លែងញ៉ាំផ្ទាល់ខ្ញុំទៅញ៉ាំដូចជាមានតែ2 3នាក់ខ្ញុំហ្នឹងទេតែខ្ញុំឃើញបងបងខាងដូចជាវ៉ាវណាវ Food Panda Grab អីច្រើនគឺភាគច្រើនប្រហែលជាគាត់លក់ដាច់នៅក្នុង app ច្រើនចឹងថ្ងៃហ្នឹងព្រឹកហ្នឹងមានតែប៉ុណ្្នឹងទេOK.